នៅចុងឆ្នាំ1894 Einstein ដែលរៀនមិនចប់ថ្នាក់វិទ្យាល័យផងនោះបានចាក់ចេញពីប្រទេសអាល្លឺម៉ង់ហើយធ្វើដំណើរទៅរស់នៅជួបជុំជាមួយនឹងគ្រួសារនៅឯបែកខាងជើងប្រទេសអ៊ីតាលីទៅដល់មិនយូរប៉ុន្មានផង Einstein បានដាក់ចិត្តស្រឡាញ់ប្រទេសអ៊ីតាលីដែលជាប្រទេសមិនសូវប្រកាន់ទំនៀមទម្លាប់និងវិន័យតឹងរ៉ឹងដូចអាល្លឺម៉ង់ហើយប្រជាជនអ៊ីតាលីនោះទៀតសោតក៏មានភាពរាក់ទាក់និងចិត្តគំនិតបើកចំហដែលត្រូវនឹងផ្នត់គំនិតរបស់ Einstein នៅក្នុងដែនដីដែលជាប្រភពអ្នកប្រាជ្ញសម័យកាល La Renaissance នេះ Einstein រស់នៅក្នុងជីវិតមួយពោពេញទៅដោយភាពរីករាយរីករាយនឹងការទស្សនាការប្រគំតន្ត្រីរីករាយនឹងការទស្សនាសារមន្ទីរនិងជាពិសេសរីករាយនឹងការមានពេលវេលាគិតពិចារណានិងអានសៀវភៅទៅតាមចិត្តចង់របស់ខ្លួននៅពីនោះ Einstein ផ្ដោតអារម្មណ៍ខ្លាំងទៅលើការសិក្សាឆ្វេងយល់ពីប្រវត្តិអ្នកប្រាជ្ញមុនៗជាពិសេសអ្នកប្រាជ្ញដែលទទួលរងនូវការរិះគន់ឬដាក់ទោសដោយសារតែប្រកាន់គំនិតផ្ទុយពីជំនឿនិងទំនៀមទម្លាប់ចាស់រួមមានដូចជាតារាវិទូពូលូច Nicola Copernic និងអ្នកប្រាជ្ញអ៊ីតាលី Galileo Galilei ជាដើមសម្រាប់មនុស្សដូចជា Einstein ដែលចូលចិត្តមានសិទ្ធិសេរីភាពពេញលេញក្នុងការគិតពិចារណាអានសៀវភៅនិងសិក្សាឆ្វេងយល់ទៅលើប្រធានបទតាមតែខ្លួនចង់ដោយមិនបារម្ភពីការគោរពវិន័យសាលានិងការបង្រៀនរបស់គ្រូវាគ្មានអ្វីដែលសប្បាយជាងជីវិតអ្នកប្រាជ្ញក្រៅសាលាដូចជានៅអ៊ីតាលីនេះទេក៏ប៉ុន្តែជីវិតសប្បាយរីករាយនេះវាមិនបានឋិតថេរនៅយូរប៉ុន្មាននោះទេកិច្ចការរកស៊ីរបស់ឪពុក Einstein ត្រូវទទួលបរាជ័យជាបន្តបន្ទាប់ហើយជីវភាពគ្រួសារក៏ចាប់ផ្ដើមធ្លាក់ចុះពីមួយថ្ងៃទៅមួយថ្ងៃ Einstein ក៏ចាប់ផ្ដើមមានការខ្វល់ខ្វាយពីដំណើរជីវិតទៅថ្ងៃអនាគតEinstein ដឹងច្បាស់ថាលោកមិនអាចបន្តរស់នៅដោយពឹងលើឪពុកម្ដាយបែបនេះតទៅទៀតបានទេហើយការរស់នៅតាមរបៀបរបស់លោកនៅអ៊ីតាលីនេះធ្វើត្បិតតែវាជាដំណើរជីវិតដ៏រីករាយមួយហើយលោកក៏អាចកើនចំណេះដឹងច្រើនជាងកាលពីរៀននៅសាលាទៅទៀតក៏ប៉ុន្តែវាក៏មិនអាចផ្ដល់ឱកាសក្នុងការស្វែងរកការងារធ្វើដើម្បីបានលុយមកចិញ្ចឹមជីវិតបាននោះដែរក្រោយពីបានគិតពិចារណាយ៉ាងល្អិតល្អន់ Einstein ក៏បានកំណត់ក្នុងចិត្តថានឹងចាប់យកអាជីពជាសាស្ត្រាចារ្យខាងរូបវិទ្យាក៏ប៉ុន្តែដើម្បីអាចធ្វើជាសាស្ត្រាចារ្យបានលោកចាំបាច់ត្រូវតែត្រឡប់ទៅជួរៀននៅសាលាវិញ Einstein ចូលចិត្តសាលានៅអ៊ីតាលីក៏ប៉ុន្តែលោកមានចំណោទខាងភាសាដូច្នេះហើយទើបលោកសម្រេចចិត្តទៅរៀននៅស្វីសដែលជាសាលាមានផ្នែកគណិតសេរីនិយមប្រាប្រហែលនៅអ៊ីតាលីតែល្អត្រង់និយាយភាសាអាល្លឺម៉ង់ Einsteinបានសន្យាជាមួយនឹងឪពុកម្ដាយថានឹងខិតខំរៀនដល់ខ្លួនឯងនៅផ្ទះដើម្បីប្រឡងចូលរៀននៅសាលាពូលីតិកនិកក្រុងស៊ូរិចដែលជាសាកលវិទ្យាល័យដ៏ល្បីល្បាញមួយខាងផ្នែកវិស្វកម្មនិងវិទ្យាសាស្ត្រទូទៅក៏ប៉ុន្តែការប៉ុនប៉ងប្រឡងចូលសាលាពូលីតិកនិកនេះត្រូវទទួលបរាជ័យដែលនៅក្នុងការប្រឡងឆ្នាំ1895 Einstein បានពិន្ទុល្អតែខាងគណិតវិទ្យានិងរូបវិទ្យាចំណែកឯមុខវិជ្ជាផ្សេងទៀតត្រូវធ្លាក់ទាំងអស់ទោះជាយ៉ាងនេះក៏ដោយ Einstein ក៏មិនសុខចិត្តបោះបង់ចោលការព្យាយាមតែត្រឹមនេះដែរដោយបានទៅរៀនព្រមរយៈពេលមួយឆ្នាំមុននឹងត្រឡប់មកប្រឡងម្ដងទៀតហើយបានជាប់ចូលរៀនសាលាពូលីតេកនិកស៊ូរិចនៅឆ្នាំ1896នៅពេលនោះ Einstein ទើបនឹងមានអាយុបាន17ឆ្នាំតែប៉ុណ្ណោះនៅក្នុងអំឡុងពេលដែលបានជាប់ចូលរៀននៅសាលាពូលីតេកនិកនោះ Einsteinបានសម្រេចចិត្តបោះបង់ចោលសញ្ជាតិអាល្លឺម៉ង់ដែលជាសញ្ជាតិកំណើតហើយដាក់ពាក្យសុំជួសសញ្ជាតិស្វីស
សញ្ជាតិស្វីសដែល Einstein ទទួលបាននៅឆ្នាំ1901ក្រោយពីបានបញ្ចប់ការសិក្សាថ្នាក់សាកលវិទ្យាល័យនៅសាលាប៉ូលីតិកនៃក្រុងស៊ូរិច Einstein បានបង្កើតនូវទំនាក់ទំនងជិតស្និទ្ធជាមួយនឹងមិត្តរួមថ្នាក់ម្នាក់មានដើមកំណើតមកពីសាខាឈ្មោះថា Milivanovic ដែលជាសាស្ត្រាចារ្យម្នាក់គត់នៅក្នុងថ្នាក់ក៏ប៉ុន្តែជាសិស្សដ៏ឆ្នើមម្នាក់ Einstein និង Milivanovic ចំណាយពេលច្រើនរៀនជាមួយគ្នាជជែកដេញដោលគ្នាពីរូបវិទ្យាហើយមិនតែម្ដងភាពជិតស្និទ្ធនៅក្នុងទំនាក់ទំនងក្នុងការសិក្សាក៏បានរៀបដាលទៅជាទំនាក់ទំនងផ្ទាល់ខ្លួនអ្នកទាំងពីរចាប់ចិត្តស្រឡាញ់គ្នាហើយសន្យាថានឹងរៀបការនឹងគ្នានៅក្រោយពេលបញ្ចប់ការសិក្សា Einstein បានប្រឡងជាប់ទទួលសញ្ញាបត្រជាសាស្ត្រាចារ្យខាងរូបវិទ្យានៅឆ្នាំ1900នៅក្នុងវ័យ21ឆ្នាំនេះគួរតែជាការបើកទំព័រជីវិតដ៏មានសុភមង្គលមួយសម្រាប់ Einstein Einstein មានគូស្នេហ៍មានសញ្ញាបត្រនៅក្នុងដៃអាចចាប់អាជីពជាសាស្ត្រាចារ្យទៅតាមក្តីស្រមៃហើយអានរៀបការកសាងគ្រួសារជាមួយនឹងគូស្នេហ៍របស់ខ្លួនក៏ប៉ុន្តែអ្វីៗមិនបានដំណើរការទៅតាមក្តីបំណងទាំងអស់នេះទេក្នុងរយៈពេលប្រមាណជាជិត2ឆ្នាំចាប់តាំងពីបញ្ចប់ការសិក្សាមក Einstein បានដាក់ពាក្យសុំបង្រៀននៅស្ទើរតែគ្រប់ទីកន្លែងទាំងអស់ក៏ប៉ុន្តែគ្មានសាលាណាមួយទទួលឲ្យ Einstein ធ្វើជាសាស្ត្រាចារ្យនោះទេ Einstein ខ្លាំងទៅជាអ្នកអត់ការងារធ្វើដើរទាត់ខ្យល់ហើយក្រុមគ្រួសារដែលកំពុងតែឆ្លងកាត់បញ្ហានៅក្នុងការរកស៊ីផងនោះក៏មិនអាចផ្ញើលុយកាក់មកជួយបាននោះដែរ Einstein ត្រូវធ្លាក់នៅក្នុងសភាពតោចកសុខភាពធ្លាក់ចុះទន់ខ្សោយហើយសូម្បីតែលុយបង់ថ្លៃឈ្នួលផ្ទះក៏មិនមានផងកុំថាឡើយដល់ទៅមានលុយរៀបការនិងចិញ្ចឹមគ្រួសារ Einstein ចាប់ផ្ដើមអស់សង្ឃឹមនៅក្នុងជីវិតហើយនៅក្នុងសម្បត្តិខ្លះដែលផ្ញើទៅក្រុមគ្រួសារដែលនៅអ៊ីតាលីEinstein ថែមទាំងបានសរសេរថាលោកមិនគួរនឹងចាប់កំណើតនៅលើលោកនេះទេពីព្រោះថាជីវិតរបស់លោកគ្មានន័យអ្វីទាំងអស់ទុកជន់ទុកបន្ថែមពីក្នុងពេលដែល Einstein កំពុងតែប្រឈមមុខនឹងភាពអត់ការងារធ្វើនិងជីវភាពតោកយ៉ាកឪពុករបស់ Einstein ក៏ស្រាប់តែទទួលមរណភាពដោយជំងឺកែវបេះដូងដែលជាហេតុធ្វើឲ្យខ្សែជីវិតរបស់ Einstein កាន់តែត្រូវកណ្ដោចកណ្ដែងថែមមួយកម្រិតទៀតប្រឈមមុខនឹងជីវភាពតោកយ៉ាកEinstein ក៏សម្រេចចិត្តបោះបង់ដើម្បីបំណងចង់ធ្វើជាសាស្ត្រាចារ្យខាងរូបវិទ្យាហើយសុខចិត្តទទួលយកការងារជាជំនួយការបច្ចេកទេសនៅឯការិយាល័យចុះបញ្ជីប្រកាសនីយបត្រកកម្មដែលជាស្ថាប័នរដ្ឋស្វីសទទួលបន្ទុកត្រួតពិនិត្យនិងចុះបញ្ជីការពិសិដ្ឋលើរូបមន្តវិទ្យាសាស្ត្រឬការច្នៃប្រឌិតថ្មីៗណាមួយទៅតាមការស្នើសុំរបស់ម្ចាស់ស្នាដៃនេះវាមិនមែនជាអាជីពនៅក្នុងក្តីស្រមៃរបស់ Einstein នោះទេតែទោះជាយ៉ាងណាវាក៏ជាការងារដែលអាចផ្ដល់ប្រាក់ខែគ្រប់គ្រាន់ក្នុងការផ្គត់ផ្គង់ជីវភាពនិងអាចចិញ្ចឹមគ្រួសារបានក្រោយពីបានការងារធ្វើ Einstein បានរៀបការជាមួយនឹង Milivanovic នៅឆ្នាំ1903ជាមួយនឹងចំណងដៃគូប្រុសទី1នៅឆ្នាំ1904
មុននឹងកើតបានគួងប្រុសទី2 6ឆ្នាំក្រោយមកទៀត។